ស្វាគមន៍មកកាន់ Channel YouTube Online Sport TV Arsenal និងគ្មានគីតាលីយ៉ានពេលប៉ះក្រុមមកពី Azerbaijan ក្នុងជំនួប USL លទ្ធផលចាប់គូ Europa League របស់ Arsenal បានបង្ហាញពីបញ្ហាដ៏ធំមួយសម្រាប់កីឡាករ Armenian Harry Kitalian កំភ្លើងធំត្រូវប៉ះក្លឹប Qatarbang ពី Azerbaijan ដែលនៅតែមានសង្គ្រាមជាមួយនឹង Armenianសាយបំរើគីតាលីយ៉ានបានលេងឲ្យ Borussia Dortmund ក្នុងក្របខ័ណ្ឌ Europa League នៅឆ្នាំ2015តែបានខកខានការប្រកួតរបស់ពួកគេជាមួយនឹងក្លឹប Gabala របស់ Azerbaijan ដោយសារបញ្ហាសន្តិសុខអ្នកនាំពាក្យ Arsenal និយាយថាសវត្ថិភាពសន្តិសុខកីឡាករនិងបុគ្គលិករបស់យើងគឺតែងតែជាអាទិភាពយើងនឹងពិនិត្យមើលស្ថានភាពនេះហើយនិយាយជាមួយនឹងកីឡាករហើយនឹងសម្រេចចិត្តបន្ទាប់ពីនោះអ្នកចាត់ការ Unai Emery បាននិយាយថាខ្ញុំចង់ឲ្យគេនៅជាមួយយើងប៉ុន្តែខ្ញុំមិនតតបាននិយាយជាមួយគេនៅឡើយទេ UEFA បាននិយាយថាវាគឺជានីតិវិធីស្តង់ដារមួយសម្រាប់ UEFA ផ្ញើលិខិតគាំទ្រដល់សមាគមក្លឹបឬស្ថានទូតដើម្បីទទួលបានទិដ្ឋាការសម្រាប់កីឡាករអាចធ្វើដំណើរទៅប្រទេសមួយផ្សេងទៀតនិងលេងនៅក្នុងការប្រកួតក្នុងក្របខ័ណ្ឌ UEFA អរគុណចំពោះការទស្សនានិងស្ដាប់របស់លោកអ្នកសូមជួយ Subscribe Channel YouTube របស់យើងខ្ញុំOnline Sport TV